សួស្តីបាទសួស្តីរដូវភ្ជុំស្រីមកនៅវិញអំឬទេវិញនំរើទេបងកិនសុំជួយវិញយោដែរមានស្នាយព្រមដែរឬវិញហើយប្រាំមកបបានទេមានស្នាយព្រមដែរឬវិញបានទេ